ក្រៃច័ន្ទ២១ដុល្លារវិមានក្រុមឡាងបានថ្លែងបរិຫານភាពចម្លែកនៃការរົບសំឡេងក្នុងការបោះឆ្នោតប្រជាមតិនៅម៉ុនដាវីចជាទីដែលសំឡេងឲ្យប្រទេសនេះភ្ជាប់ខ្លួនទៅនឹងសាភិបអឺរ៉ុបស្រាប់តែមកទូលព្រឹកក្រៃច័ន្ទលេចចិញ្ចជាសំឡេងគួមទ្រោមែនគណៈដែលអស់ពេលយ៉ាងយូរពេញមួយយុគវារំលែងស្ថិតនៅក្រមសំឡេងជំទាស់សោះថ្លែងទៅកាន់ក្រុមអ្នកកសិកម្ម តំណាងផ្លូវការនៃវិមានកម្លាំងលោកដេមីត ्री បេសកូក៏ទីមទីឲ្យបង្ហាញផ្ោះតាំងតក្កតូននឹងការចោលប្រកັນយ៉ាងធួនធ្ងោបនលើដោយលោកស្រីប្រធាននេដ្ឋប្រិយមុលដាវីម៉ៃយ៉ាសាន់ឌួយដែលថាមានការលោកដៃចោក្នុងការបោះឆ្នោតនេះពីខាងពពុក្រក្រមអូក្រឹតដែលសកម្មជាមួយកម្លាំងនៅក្រៅដែលសត្រូវនឹងផលប្រយោជន៍មុលដាវីប្រជាជនមុលដាវីថ្ងៃអាទិត្យទី20ដុល្លារក្នុងការបោះឆ្នោតប្រជាធិបតេយ្យនោះបានបញ្ចេញសម្ដែងគំរូ ដោយលើសពីសំឡេងជំទាស់យ៉ាងស្ទុះឆ្លងក្រៃដើម្បីឲ្យប្រទេសខ្លួនជំន िक्त នឹងសមាជិកអឺរ៉ុបប្រជាធិបតេយ្យនេះប្រតិភិដ្ឋក្នុងពេលជាមួយគ្នានឹងការបោះឆ្នោតជ្រើសរើសប្រធាននីតិប្បញ្ញត្តិសម្រាប់អាណត្តិថ្មីតាមលោកស្រីប្រធាននីតិប្បញ្ញត្តិការបោះឆ្នោតទាំងពីនេះបានរងក្នុងការជ្រៀតជ្រែកពីក្រៅក្នុងទ្រុមមិនធ្លាប់មានឡើយស្របនឹងលទ្ធផលសង្ដាច់ស្ដេចជាស្ថានភាពចេញផ្សាយថ្ងៃច័ន្ទសំឡេងគមទរឲ្យលោកដាវីភ្ជាប់ខ្លួនទៅនឹងសមាជិកអឺរ៉ុប គឺ50ក្បៀស17%ជាអត្រាដែលមិនបញ្ជាក់ឡើយពីការควบคุมយ៉ាងជាក់ច្បាស់តាមផ្លូវទៅកាន់សាភៀបអឺរ៉ុបផ្លូវដែលខំការពារដោយលោកស្រីម៉ាយ៉ាសាំឌុយក្នុងអាណត្តិ4ឆ្នាំចុងក្រោយជាប្រមុខអតីតសាធារណរដ្ឋសវីតនេះក្នុងការបោះឆ្នោតប្រធាននេតប្រិធប្តីជុំទី1នៅថ្ងៃ20ដុល្លារលោកស្រីម៉ាយ៉ាសាំឌុយបានទទួលសម្លេងគាំទ្រ42% ទូននឹង26%ប្រមមូលបានដោយគូប្រជែងដ៏សំខាន់របស់គាត់គឺអតិថិតអកេរ៉តអាន្យាលោកអាឡិចសង់ស្លូយ៉ានណូក្លូដូច្នេះបេតិកជនទាំងពីរនឹងត្រូវប្រកួតគ្នាក្នុងជុំទី2នៅថ្ងៃទី3វិជាការខាងមុខតាំងពីសហភាពសុវីតរដ្ឋរួមមរុឌីលីទៅម៉ុលដាវីធ្លាក់ខ្លួនប្រឈមនឹងចារ៉ុន2គឺទៅខាងប្រចាំโลกឬមកខាងរុស្ស៊ី ក្រំពុលវេចលោកស្រី মায় ាសាន់ឌីមន្ត្រីក្នុងខែមិថុនាបានចាប់ផ្ដើមធ្វើកិច្ចចរចាដើម្បីភ្ជាប់ខ្លួនទៅនឹងសមាភិអឺរ៉ុបដោយគាត់រំពឹងថាប្រទេសគាត់នឹងក្លាយជាសមាជិកសមាភិអឺរ៉ុបទៅគោលឆ្នាំ2030ទុនធ្វើនេះគណៈតំណងជាមួយក្រុងម៉ូស្គូស្រុបចំពោះអក្រក់តាំងពីលោកស្រី মায় ាសាន់ឌីឡើងកាន់អំណាចមកដោយរដ្ឋាភិបាលគាត់បានថ្លែងផ្ដំទីទាស់រុស្ស៊ីចំពោះការលុកលុយចូលអ៊ុយក្រែន ខ្លែងថ្ងៃច័ន្ទទៅកាន់ប្រជាជនលោកស្រីប្រធានអធិបតីជាប់អាណត្តិបានអះអាងថាមានតត្តាំងជាស្ដេចដែងដែលបញ្ហាញថាពពួកក្រមឧក្រិដ្ឋដោយប쾌ឬមហាអំណាចបរទេសដែលសត្រូវនឹងផលប្រយោជន៍មដាវីបានពនពងទិញសម្លេងប្រមាណ30ម៉ឺនសម្លេងក៏បានបលាហាការក្លែងបន្លំស្របច្បាប់ជុងត្រីធំមិនធ្លាប់មានដូចតាមសន្និទីលោកស្រី គោលដៅពួកគេគឺបំផ្លាញដំណើរការប្រជាធិបតេយ្យនៅ Moldavia ចេតនាពួកគេគឺសាបព្រោះការបំភ័យនិងចលាចលនៅក្នុងសង្គម Moldavia យើងរងចាំអត់មឺរលទ្ធផលស្ថាពរហើយយើងនឹងຈັດរៀបចំលទ្ធនាការបដិវត្តន៍ក្នុងការរបស់ឆ្នាំទីនេះអអាញាធិបតី Moldavia បានចោទថាមានការលួចដៃពីខាងលោក Yann Sor ធរាជុនដែលរស់នៅប្រទេសរុស្ស៊ីក្រោយពីបានរត់ចេញពី Moldavia ក្រិកខ្លួនពីតូឡាកាម៉ូស្គូបានថ្លែងបដិសេធរដ្ឋាការចៅប្រកាសអ្វីណាដែលថាខ្លួនពាក់ព័ន្ធស្អីណានឹងការបោះឆ្នោតនៅមលដាវី